66 បងប្អូនជឿអត់ជឿទុកក្នុងចិត្តជឿទុកក្នុងចិត្ត16ឆ្នាំហ្នឹងតើមានសង្សារនៅ ខ្ញុំនិយាយបោកច្រើនណាស់ អូ ស្អីងងហ្មង អត់ទាន់បានជាសង្សារគ្នាទេ នៅមកងឡើងងប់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 មែនតើណា មកពីយើងងប់ពេក ចា ដាក់ស្នេហ៍គេច្រើនពេកទេ ខ្ញុំនិយាយចិត្តដាក់ហើយ អត់ចេះមែន ចាចេះដាក់ហើយ ក្នុងរឿងឃើញដាក់សាហាវពេកសិន តែដល់ខ្ញុំបងទី1ខ្ញុំអត់ទៅហើយអត់មកអត់មកទេណា លោកស្រីទី1ឡើងសភាពរៀបសារ ចា អឺគ្នាស្ដាប់តែធម៌ណា ចាស្រាប់ធម៌ណា ចានឹងទៅបានចូលបន្ទប់ឲ្យសោះ ចាបងកុំមើលឲ្យអត្តនៈព្រះជើនិយាយ អត់ទេតើក៏ពិតគ្នាដោយសារអីទេដោយសារកំហឹង ចាបង ខឹងពីណាពីណីមកមកជះតំណឹង ចេះត្រឹមខ្ញុំណាខ្ញុំទឹកងាប់ ប៉ុន្តែអញ្ចឹងបានថាគេឲ្យស្រឡាញ់មនុស្សម្នាក់ស្រឡាញ់តទល់គ្នាកុំស្រឡាញ់1 2 3នាក់អញ្ចឹងហ្នឹងហើយដោះលែងគេទៅ មែនតា ដោះលែងគេទៅ ចាបង ប្រឡែងឲ្យលោកស្រីទី1ទៅ ចាខ្ញុំបលែងរហូតហ្នឹង ឥឡូវបែបទៅធ្លាយដល់លោកស្រីទី